ជម្រាបសួរអញ្ចឹងថ្ងៃនេះជួបគ្នាវីដេអូថ្មីរបស់ខ្ញុំមួយទៀតហើយហើយវីដេអូលើនេះគឺខ្ញុំលើកឡើងពីប្រធានបទមួយដែលទាក់ទងទៅនឹងតើហេតុអ្វីបានជាយើងចាំបាច់បន្តការសិក្សាទៅរៀននៅសាកលវិទ្យាល័យតើសាកលវិទ្យាល័យនឹងវាសំខាន់ប៉ុណ្ណានៅពេលដែលយើងរៀនចប់ទីទី2ហើយហេតុអ្វីក៏គ្រប់គ្នាចង់តែបន្តសាកលវិទ្យាល័យអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីអត្ថប្រយោជន៍នៃការបន្តសាកលវិទ្យាល័យឲ្យបានយល់ឥឡូវខ្ញុំរំលឹកបន្តិចតទៅនឹងរៀនវិទ្យាល័យយើងរៀនវិទ្យាល័យគឺមានមុខវិជ្ជាច្រើនមែនទែនបង្កើសម័យខ្ញុំរៀនវិញមានប្រហែលជា11មុខវាច្រើនមែនទែនហើយមុខវិជ្ជាដែលយើងរៀននឹងរៀនបានតែបន្តិចហើយវាអត់បានក្បោះក្បាយទេប៉ុន្តែប្រសិនបើយើងចូលទៅរៀនសាកលវិទ្យាល័យគឺយើងរៀនមុខវិជ្ជាជំនាញរៀនមុខវិជ្ជាដែលយើងស្រឡាញ់ដូច្នេះវីដេអូនេះគឺខ្ញុំមាន4ចំណុចដើម្បីចែករំលែកចំពោះអ្នកទាំងអស់គ្នាហើយ4ចំណុចនេះសុទ្ធតែមានសារៈសំខាន់ចំណុចទី1គឺយើងចូលរៀនសាកលវិទ្យាល័យទៅរៀនមុខវិជ្ជាដែលយើងស្រឡាញ់ហើយបានជាយើងចាំបាច់ចូលរៀនមុខវិជ្ជាដែលយើងស្រឡាញ់បើសិនយើងប្រកែខាងភាសាអញ្ចឹងយើងអាចរៀនអក្សរសាស្ត្រខាងភាសាឲ្យមួយភាសាអង់គ្លេសជាដើមអញ្ចឹងបើសិនយើងប្រកែគណិតវិទ្យាអញ្ចឹងយើងត្រូវរៀនមុខវិជ្ជាគណិតដែលតាក់ទងនឹងសាកលវិទ្យាល័យដែលយើងចង់ទៅរៀននឹងអានឹងគឺជំនាញដែលយើងស្រឡាញ់ចំណុចទី2គឺពាក់ព័ន្ធនឹងការងារទៅថ្ងៃអនាគតអញ្ចឹងយើងចូលរៀនសាកលវិទ្យាល័យដើម្បីយើងទទួលបានជំនាញមួយច្បាស់លាស់ហើយដើម្បីគោលបំណងការងាររបស់យើងអញ្ចឹងយើងត្រូវរៀនមុខជំនាញដែលតាក់ទងនឹងការងារដែលយើងចង់ធ្វើទៅពេលអនាគតព្រោះទី1គឺយើងរៀនដើម្បីទទួលបានចំណេះដឹងហើយនឹងជំនាញហើយនឹងចំណេះធ្វើមានសមត្ថភាពដើម្បីធ្វើការហើយមួយទៀតគឺសញ្ញាបត្រសញ្ញាបត្របញ្ញាបត្រនឹងសញ្ញាបត្របញ្ញាបត្រនឹងដើម្បីទៅរកការងារល្អបានធ្វើដើម្បីបញ្ជាក់ថាយើងបានចូលរៀនសាកលវិទ្យាល័យហើយយើងបានទទួលសញ្ញាបត្រដែលបង្ហាញអំពីចំណេះជំនាញចំណែកចំណុចទី3គឺសួរថាយើងរៀនសាកលវិទ្យាល័យដើម្បីអ្វីទី1គឺដើម្បីខ្លួនឯងយើងត្រូវផ្ដល់ចំណេះឲ្យខ្លួនឯងទី2គឺដើម្បីក្រុមគ្រួសារមានន័យថាចង់អភិវឌ្ឍសង្គមយើងឲ្យរីកចម្រើនហើយប្រទេសជាតិយើងឲ្យរីកចម្រើនផងដែរអញ្ចឹងបានតែយើងចូលរៀនសាកលវិទ្យាល័យដើម្បីបណ្ដុះធនធានមនុស្សឲ្យធនធានមនុស្សគឺផ្ដើមចេញពីយើងម្នាក់បើសិនយើងម្នាក់ទៅរៀនសាកលវិទ្យាល័យទាំងអស់គ្នាអញ្ចឹងចំណេះជំនាញគឺយើងទទួលបានពីការរៀនហ្នឹងឯងចំណុចទី4គឺសំខាន់មែនទែនព្រោះគោលបំណងដែលយើងរៀនសាកលវិទ្យាល័យគឺដើម្បីបំពេញក្តីស្រមៃអ្នកទាំងអស់គ្នាដែលរៀនចប់ទី2សិតតែមានក្តីស្រមៃហើយក្តីស្រមៃនោះជួនកាលតូចជួនកាលធំជួនកាលល្មមអញ្ចឹងយើងត្រូវធ្វើអ្វីមួយដើម្បីបំពេញក្តីស្រមៃខ្លួនឯងពេលខ្លះយើងអត់មានក្តីស្រមៃទេមិនតែឪពុកម្ដាយយើងមានក្តីស្រមៃក៏ចាត់ទុកថាជាក្តីស្រមៃមួយដែរអញ្ចឹងក្តីស្រមៃរបស់គាត់ក៏ដូចជាក្តីស្រមៃរបស់យើងដែរប៉ុន្តែបើសិនបើក្តីស្រមៃរបស់យើងខ្លាំងយើងមានចំណង់ខ្លាំងអញ្ចឹងយើងជាយាមសម្រាប់ក្តីសម័យរបស់ខ្លួនឯងជាងអានឹងទៅសំខាន់សរុបមកការចូលរៀនសាកលវិទ្យាល័យគឺមានសារៈសំខាន់មែនទែនអញ្ចឹងយើងមើលពួកគាត់សិតតែអ្នករៀនសាកលវិទ្យាល័យបងប្អូនហើយពួកគាត់គឺសិតតែមានគោលបំណងរៀងខ្លួនអរគុណច្រើនអញ្ចឹងសង្ឃឹមថាវីដេអូនេះនឹងមានអត្ថប្រយោជន៍ដល់អ្នកទាំងអស់គ្នាហើយជំរុញលើកទឹកចិត្តអ្នកទាំងអស់គ្នាឲ្យកាន់តែមានកម្លាំងចិត្តដើម្បីបន្តសាកលវិទ្យាល័យបន្តដោយវិធីណាយើងម្នាក់រកវិធីបាយយើងគួរតែទទួលបានអាហារូបករណ៍ឬក៏យើងមានថវិកាដើម្បីបង់ថ្លៃសាលាដើម្បីរៀនបន្តទៀតអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងដើម្បីចែករំលែកទៅកាន់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលរៀនសាកលវិទ្យាល័យបានគ្រប់គ្នាអញ្ចឹងអរគុណច្រើនអរគុណ